បាទគោរពនឹងជម្រាបសួរពុកម៉ែបងប្អូនអំពុមេងបាទនេះជាវគ្គបន្តទៀតនេះគឺខ្ញុំមកមកតឡើងប្រទេសសូលាជាជំនួយរបស់លោកឪពុកព្រាបប៊ុនលីនិងម៉ែអួនដែលគាត់រស់នៅភីឡាដាព្យាប្រទេសអាមេរិកបាទហើយមានចំនួនក្រេមួយហើយនឹងប្រទេសសូលាផងដែរប៉ុន្តែមានប្រទេសសូលាដើមមកដើមទៀតគឺសម្រាប់ដាក់ខាងមុខនោះគឺមិនទាន់កំងបានទេពុកម៉ែបងប្អូនអំពុមេងចង់ឲ្យចាំដាក់នៅវគ្គក្រោយទាំងអស់បាទគឺអត់ជិលដាក់ម្ដងម្ដើមណាបាទគាត់ថាមានសពប្រជាជនគាត់ជួយបានប្រហែលជា4 5ដើមដែរបាទដាក់ត្រង់មុខផ្ទះបងវ៉ាសំអេងម្ដើមដាក់ត្រង់មុខផ្ទះតាទូចថែម្ដើមដាក់ត្រង់ក្មួយផ្ទះក្មួយប្រុស50 50ប្រហែលជាខ្ទង់2ដើមទៅ3ដើមអញ្ចឹងណាពុកម៉ែបងប្អូនអំពុមីងបាទតែយើងមិនទាន់បានមើលបញ្ជីខ្ញុំអត់ទាន់បានមើលថាបានប្រមាណដើមទាំងអស់អញ្ចឹងណាតែវគ្គនេះខ្ញុំមកតឡើងប្រទេសសូលាសិនដើម្បីឲ្យគាត់បានឡើងមុនគាត់ឡើងផ្ទះរបស់គាត់គេហឋានរបស់គាត់អញ្ចឹងណាបាទហើយមើលគ្រួសារបងយូនសាំងហើយនឹងបងវ៉ាសំអេងគាត់ទិញអាចាយបាទមានម៉ូតូហើយរោបានម៉ូតូហើយនៅខ្វះលំអដឹកអញ្ញាញ៉ៃអិតចាយគាត់សពីងសពងហើយកន្លែងអិតកន្លែងលក់អិតចាយហ្នឹងក៏នៅឆ្ងាយបាទមិនមែននៅចិត្តនេះទេបាទនៅទីរួមស្រុកនោះពេលដឹកសង្ស័យសពីងសពងទៅវាយ៉ាប់ក្នុងការធ្វើដំណើរអញ្ចឹងខ្លាចឡានគៀពួកម៉ែបងប្អូនបាទនេះបាទមុខរបរគាត់ហើយពីដុំ3ដុំអីដឹកបានតែម្ដុំទេព្រោះខ្លាចគេតឡានដឹកដលងដឹកអីណាបាទពោះបងវ៉ាសំអេងក៏ដឹកអត់កើតទេព្រោះគាត់មាននេះគាត់ដោយសម្បទាគាត់អត់សូវងំមួនអញ្ចឹងណាបាននៅផ្ទះស្រោចដំណាំស្រោចអីទេដឹកអិតចាយទិញអិតចាយក៏ទៅទិញអត់បានដែរបាទប្រពន្ធគាត់អ្នកខាងរូស៊ីអិតចាយបាទអញ្ចឹងរីករាយសកម្មភាពនេះជាមួយខ្ញុំទាំងអស់គ្នាពួកម៉ែបងប្អូនអ៊ំពូមីងខ្ញុំប្រហែលថ្ងៃនេះដូចចង់ញ៉ាំតាសាយហើយវាជាមួយខ្ញុំទាំងអស់គ្នានឹងក្នុងការឡើងប្រទេសសូលាបាទចាប់ភ្លើងប្រទេសសូលាបាទហើយនឹងទៅចាប់ប្រទេសសូលាបាទជួយទិញសង្ស័យពួកទិញសង្ស័យយ៉ាងនេះកន្លែងណា
ແລ້ວຍ້າຍວ່າລູກເຂົາເຄີຍກິນຫນ້າມາກໍມາກລູເຕີ6ປັນກິນຫນ້າມາກອງອັດເຕດໍາຕະແດກູບັນຍັດບັນໃຫ້ຍັດລູຈອງລູໃຫ້ນາກູຫມູບັນໃດບັນໃດ6ຈູລແລ້ວអានេះក៏ចូលរត់នេះបន្តិចទៅដល់របាក់ដល់គេដាក់ជើងនេះជេតិចទៅបើដាក់មួយដាក់ខាងនេះមួយទៅត្រង់ពេញជេទៅជេមកទៀតនេះផងដាក់ដាក់ហូបដាក់ដាក់ហូបដាក់ដាក់
មនុស្សក្រមតទៅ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 អូយ៉ាយករត់ទៅលូសាប់កាប់តោរ៉ៃអើធ្វើកាប់ប្រុសធ្វើអីងានេះហេចាប់ទីទៅខ្វែងសាគ្នាហ៎យូបើឡាប់បាត់ហើយងាយខ្វែងតតទេនេះតាដាក់រៀងនេះដាក់រៀងខិតលាញ់នេះព្រោះថ្ងៃវាមកអញ្ចេះបើយើងដាក់រៀងខិតកាត់តានោះបាញ់ថ្ងៃមកវាដូចរៀងចាំងថាចាំនឹងនេះដាក់ទៅនេះមុតវធ្លុះនៅស្អែកធ្វើការណាតាស្អែកស្អែកធ្វើការណាដាក់ចិននេះយកយកតែប្រហែលថ្ងៃនេះដូចតិចដល់ហើយណោអត់ដៅណោពេកពាកមួកមកមកចំកណាស់ខ្វល់តាមពេលពេលកូនលក់ប្រាច់ទៅទៀតគាត់ទាំងទាំងម៉ូតូហើយដឹកអញ្ចឹងផងមានខ្យល់បោកផងឡានផងយូយូក៏ចង់ឌូលបាអូឲ្យចាញ់អីឲ្យចាញ់អីអូខ្ញុំប្រាប់ឲ្យប្រាប់ទៀតថាកុំឲ្យទៅធ្វើលើដីនោះគេមិនទិនបិទមិនឲ្យផងខំឲ្យខំអាត្រុងមិនផងអីផងបាទគេគិតទៅបងបងនេះហើយដាក់ទៅថាដាក់ប្លន់មកហ្នឹងមកហ្នឹងបងបាត់ហើយណាអូខ្ញុំយកទៅគេចៃរឿអស់ហើយបាទរឿអស់ហើយគេមកបងបាទខែទើជុំទើថ្មីរឿងញ៉ាញ់គាត់តែខ្លួនមិនសុខកាត់តែឆ្នាតែបងกับกับหรือกับเออเดี๋ยวจะไปกับเราพูดกับเราอ
េតស្រីធាត់មើលថងយាមថងយាមមួយជាពីមួយទៅហើយសុខប្លង់ហ្នឹងត្រាប់ព្រះត្រាប់បាទេសាខុសមុខទ្វារទេតែមានខំចាំងវាដូចមកហើយតើអភិបខំចាំងវាមានមកអត់ឃើញហ្នឹង
ទៅទេភាពមកទៅទេតែទៅមិនឃើញតែเด็กแท้ๆคือដាក់វិញមុខមួយបងមកកែខ្សែវិញចំក្របឡើងលើដំបូលហើយI
តតមុខបន្តិចព្រោះមកចិនទៀតសុខចិនចិត្តសក់បាទមើលខ្សែភ្លើងអាខ្សែភ្លើងនេះវាមានអាសមធៀងមានអន់ធៀងនេះសមបូកអាសដាក់វាអាពណ៌ក្រហមបូកនេះមកប្រយ័ត្ននេះឡើយវាបាក់អានេះអ្នកតខ្សែភ្លើងគឺមើលអញ្ចឹងខ្សែភ្លើងគ្រប់ខ្សែភ្លើងអញ្ចឹងវាមានអញ្ចឹងបើថាវាអត់មានអាសអញ្ចឹងទេវាមានអាខំមានអាលឿងមានអាខៀវអត់ទេ
ណាទេคือตับกุยนะจำกระบุกไปจอดมือปลอกนี่เต้านี่โกงเดือนี่มากัดนี่กุ้งจะโบ้าซ้อมาเปรียบ
ងួលដាក់ទៅលើมองดับไม่มูดไม่มูดไอ้นาทไม่นะบ้าไปแล้วทำไมI'm going to go to the hospital.
ចាំលុបដាក់មកខ្សែពិបាកឡើងតបក្រមហើយចាំI'm
ផ្អកប្រាប់ដាក់បោះហកទៀតណែនេះYeah.
ខ្លីហ្នឹងខ្លីអត់ដល់ខ្លីវិញស៊ីបហកទៀតស្អែកអង្គងអកបាត់ផងចាក់អសសំចាំស្ដីទីស្ដីអូអូអង្គរឺហើយចាក់បុយចាក់ដាក់ពីមួយអូខេអូខេមកបងเจ้ามาขนมปลาทุกลูกเลยค่ะ
បាទពុកម៉ែបងប្អូនបងប្អូនមីងបានចាប់រួចហើយនឹងចាប់ប្រទេសសូលីដែលមានអាគុយមួយដែលមានកុំតាក់បិទបើកមានដាប់ភ្លើងហើយមានប្រទេសសូលីមានអំពូល3បាទខាងក្រោយមួយខាងមុខមួយកណ្ដាលមួយបាទចាប់នេះចាប់ឲ្យបានមុនគាត់ឡើងផ្ទះអញ្ចឹងណាបាទអញ្ចឹងការចាប់នេះហើយរីករាយជាមួយខ្ញុំពីការបំពូលថាភ្លឺអត់ហើយទៅជួបមួយម្ចាស់ផ្ទះទាំងអស់គ្នាបាទបាទនេះកំពូលក្នុងផ្ទះបាទនេះកំពូលក្នុងផ្ទះហ្នឹងណាពុកម៉ែបងប្អូនអពុកមីងហើយយកទៅមើលមុខផ្ទះវិញម្ដងអានេះកំពូលមុខផ្ទះបាទសិលទាំងអស់ហើយនេះអំពូលក្រោយផ្ទះកន្លែងរោងបាយបាទនេះនេះបាទគឺបានភ្លឺហើយទៅជួបជាមួយម្ចាស់ផ្ទះវិញម្ដងត្រង់ឡើងផ្ទះថ្ងៃណាតានេះថ្ងៃទី9ថ្ងៃទី9ណាថ្ងៃទី9បានឡើងផ្ទះហ្នឹងតាណាបាទមុនលោកសុទ្ធមុនថ្ងៃទី9មុនលោកសុទ្ធមុនថ្ងៃទី9ខាងត្រង់វិញផាត់បាទគ្រប់នឹងជម្រាបសួរពុកម៉ែបងប្អូនអ៊ំពូមីងបាទជាម្ចាស់ទៀនបាទថ្ងៃនេះគឺមកចាប់ប្រទេសសូលីផ្ទះតាតូចថែនបាទគឺបានរួចហើយបាទគឺជំនួយចាប់ប្រទេសសូលីនឹងក្រេដែលកំពុងអង្គុយនេះគឺជំនួយលោកឪពុកប្រៀបប៊ុនលីហើយនឹងបងប្អូនគាត់បានចូលរួមកូនចៅគាត់បានចូលរួមអញ្ចឹងណាពុកម៉ែបងប្អូនអ៊ំពូមីងបាទហើយសบายចិត្តអត់តាពេលបានភ្លើងហ៎សบายបាទបាទអូឡើងចង់ដាច់ខ្យល់ឯណោះកុំឲ្យទៅដាច់ណាមិនទៅបាននៅផ្ទះបានប្រហែលហ្នឹងណាទៅណាទីបាទកុំឲ្យទៅដាច់ខ្យល់ព្រោះមិនទៅបានទៅណាមិនទៅបាននៅផ្ទះស្រួលបួលផងផ្ទះនេះគឺមានទំហំតួផ្ទះហ្នឹងគឺ3ម៉ែត្រកន្លះគុណនឹង5ម៉ែត្របាទគឺទីឃ្លាមកចំហហ្នឹងក៏ដើរស្រួលព្រោះដីនេះដីនេះគឺមានទំហំធំដែរគឺទំហំក្បាល7ម៉ែត្រ65ហើយបដោយ77មានកន្លែងដាំដំណាំគួសំបាទហើយមានផ្លូវដើរចាហៀងមកល្មោកគួយន្តមុំបាទស្រាប់ចាញ់ចូលអញ្ចឹងណាពុកម៉ែបងប្អូនអ៊ំពូមីងបាទស្រាប់មកចាញ់ចូលស្រាប់ម៉ូតូស្រាប់អីចាញ់ចូលអញ្ចឹងទៅបាទហើយតួផ្ទះនេះគឺ3ម៉ែត្រកន្លះ
ហើយនឹងបន្តយក5ម៉ែត្រហើយនឹងតមួយមុខ3ម៉ែត្រតទៅក្រោយ3ម៉ែត្រទៀតទាំងអស់បន្តយ11ម៉ែត្រអឺតឹង3ម៉ែត្រកន្លះហើយកម្ពស់នឹង4ម៉ែត្រជាងបាទ4ម៉ែត្រកន្លះបាទហើយផ្ទះមួយនេះគឺជំនួយរបស់លោកអឪពុកព្រាបប៊ុនលីហើយនឹងម៉ែអួនបាទដែលគាត់នៅរដ្ឋភីឡាដាភៀប្រទេសអាមេរិកចំណែកដីវិញគឺខាងអ៊ំសុគន្ធធេរីលីនិងអ៊ំខេបាទនិងបងប្អូនគាត់ដែលបានចូលរួមគ្នាទិញដីនៅម្ដុំនេះដែលធ្វើទានបានដល់2គ្រួសារវគ្គមុនបាទគឺបានចំនួនក្បាលដីហ្នឹង15ម៉ែត្របដោយ77ចែកជូនបាន2គ្រួសារដែរបាទបាន2គ្រួសារហ្នឹងបានផុតទុកធំធេងណាបាទហើយក៏លោកឪពុកព្រាបប៊ុនលីក៏គាត់បានជំនួយផ្ទះមកមួយទៀតបាទជំនួយផ្ទះមកមួយទៀតហើយបានធ្វើផ្ទះដែលចំណាយថវិកាអស់$2,600ដុល្លារបានធ្វើផ្ទះរួចហើយក៏គាត់ចំណាយថវិកាមកបន្ថែមទៀតដើម្បីចាប់ផ្ទះសូឡាបាទដើម្បីចាប់ផ្ទះសូឡាហើយនឹងដាក់ភ្លើងផ្ទះសូឡាបាទហើយនឹងទិញក្រេបាទក្រេនេះ165ដុល្លារទាំងដឹកទាំងឈ្នួលទាំងអីទាំងអស់ឈើគេអីគេហ្នឹងពុកម៉ែបងប្អូនអ៊ំពូមីងណាបាទ165ដុល្លារពីមុន1ដល់150,000អីទិញបានតែឥឡូវទិញលេងបានវត្តឥឡូវឡើងថ្លៃឈើគេថាអស់ឈើអស់អីទិញលេងបានកាន់តែឡើងថ្លៃបាទអញ្ចឹងគឺជំនួយដែលអ្នកចូលរួមតាមលោកឪពុកព្រាបប៊ុនលីនិងម៉ែអួនបាទគឺទី1ជំនួយសប្បុរសប្អូនគល់និងផាលីបាទចំនួន60ដុល្លារហើយទី2ហ្នឹងប្អូនភ្លឿនហើយនឹងនាងយ៉ាត20ដុល្លារដែលចូលរួមតាមគាត់ណាពុកម៉ែបងប្អូនអ៊ំពូមីងបាទអញ្ចឹងសរុបថវិកាទាំងអស់670ដុល្លារ250ដុល្លារដាក់ភ្លើងក្នុងផ្ទះ100ដុល្លារដាក់ភ្លើងក្រៅផ្ទះដាក់បកគោលមុខផ្ទះឯណោះបាទគឺបានបកគោលមកដើមដែរហើយ220សម្រាប់តាតូចថែនឡើងផ្ទះ100ដុល្លារទៀតសម្រាប់ទិញក្រេអញ្ចឹងថវិកាដែលគាត់បានចំណាយមកលើផ្ទះតាទាំងអស់គឺមានចំនួនមានចំនួន3270ដុល្លារណាតាចំនួន3270ដុល្លារបាទអាហ្នឹងការចំណាយដាក់ផ្ទះតាទាំងផ្ទះតាប៉ុន្តែអត់គិតដីទេដីផ្សេងណាដីអានេះយើងនិយាយឲ្យដឹងមិនបាទខ្ញុំមិនលើកគុណសម្បត្តិមិនលើកអីទេណាតាបាទគាត់តែថាខ្ញុំឲ្យនិយាយតែសម្ភារៈបាទដូចជាពូលភ្លើងដូចជាថវិកាឡើងផ្ទះដូចជាភ្លើងដាក់ខាងមុខបាទគឺសរុបទាំងអស់ដែលគាត់បានចំណាយហ្នឹងគឺ3270ដុល្លារសម្រាប់ផ្ទះតាតែម្នាក់ឯងទេបាទហ្នឹងហើយហើយនឹងមានអ្នកចូលរួមតាមគាត់ហ្នឹងមួយហ្នឹងគឺប្អូនគល់និងផាលីបាទចំនួន60ដុល្លារហើយនឹងទី2ហ្នឹងប្អូនភ្លឿនហើយនឹងនាងយ៉ាត20ដុល្លារបាទហើយនៅសល់ប្រមាណគឺលោកឪពុកព្រាបប៊ុនលីហើយនឹងម៉ែអួនបាទពួកគាត់ទាំងអស់គ្នារស់នៅរដ្ឋភីឡាដាភៀប្រទេសអាមេរិកណាតាបាទហើយសុបាយចិត្តទេណោះតាផ្ទះក៏បាននៅផ្ទះក៏បាននៅភ្លើងក៏បានបាទភ្លើងក៏មានប្រើបាទបកគោលសិលាពីមុខក៏មានទៀតបាទ
ហើយដីក៏ធំតលាយទៀតដាំជីដាំអីបានហូបអាចចិញ្ចឹមចាប់ដើមដាំក៏បានចាប់ដើមដាំបានទេណាដាំលហុងដាំអីបានក៏ដាំបានបាទដាំអីជីជីក៏ប្រឡាក់ទឹកវិញបានបុកចាំថាវការទាំងដីទាំងផ្ទះទាំងភ្លើងទាំងអីប្រើប្រាស់ក្នុងផ្ទះតាតែមួយគ្រួសារគឺចំណាយថាវការជី4000បាទនៅខ្វះតែបន្តិចទេនៅខ្វះតែ100 200ទៀតគឺ4000ឯណាតាបាទហ្នឹងហើយពោះនៅខ្វះតែ100 200ទៀត4000ដុល្លារអាមុំបាទប៉ុនបូសរុបទាំងជួយតាមុនមុនទៅខ្ទង់4000ជាងហើយបាទជួយជាហោហែបន្តបន្ទាប់អញ្ចឹងណាតាបាទអញ្ចឹងប្រទេសសូឡេក៏ខ្ញុំបានដាក់រួចហើយណាតាថាវការសម្រាប់តាឡើងផ្ទះក៏ខ្ញុំបានបកគល់ឲ្យហើយក្រេក៏ខ្ញុំបានដាក់ឲ្យហើយណាតានៅតែមួយទៀតទេនៅតែបកគល់ប្រទេសសូឡេភ្លើងខាងមុខទេហើយសូមជម្រាបបងប្អូនទាំងអស់គ្នាអ៊ំពូមីងទាំងអស់គ្នាបកគល់សូឡេខាងមុខនេះគឺផ្ទះតាវ៉ាសំអេងគឺមានមួយដើមផ្ទះតាតូចថែនគឺមានមួយដើមមុខផ្ទះបេងតែងយាបគឺមានមួយដើមមុខផ្ទះបងស្រីឈឺចកេះគឺមានមួយដើមបាទទាំងអស់មានចំនួន4ដើមហើយដែលសប្បុរសជនដែលគាត់ចូលរួមដាក់បកគលប្រទេសសូឡេបកគលតែគ្រាន់តែមិនទាន់បានដាក់ហើយបកគលផ្ទះសូឡេមួយដើមស្មើនឹង100ដុល្លារបាទស្មើនឹង100ដុល្លារទាំងជួលទាំងដឹកទាំងជីអីណាទាំងសំងទាំងអីណាបាទប៉ុមួយដើមម្ដងមួយដើមអត់ចេះដាក់ទេម្ដងម្ដើមទិញទៅអស់ថាវការច្រើនអញ្ចឹងហើយចាំបានប្រហែលជាច្រើនដើមចាំដាក់ហើយនៅផ្ទះម្ដុំនេះវិញគឺមានបានភ្លើងតាផ្ទះតាទូចថែនមួយទៀតដែលភ្លើងក្នុងផ្ទះដូចតែឃើញខ្ញុំចាប់អមាញ់មាញ់មុននេះបន្តិចពួកម៉ែបងប្អូនអ៊ំពូមីងណាហើយចំពោះផ្ទះបងប្រុសវ៉ាសំអេងក៏អត់ទាន់មានភ្លើងទេចំពោះផ្ទះមីងតែងយឺបក៏អត់ទាន់មានភ្លើងដែរបាទសម្រាប់ប្រើប្រាស់ទេបាទបើពុកម៉ែបងប្អូនអ៊ំពូមីងគាត់ចង់ចូលរួមក៏ចូលរួមបន្ថែមបានបើពុកម៉ែបងប្អូនគាត់អត់មានទេក៏អត់អីដែរបាទតាមសទ្ធាជ្រះថ្លាបាទញ៉ះខះកទៅវិញដាក់ប្រហុកបន្តិចទៀតអោវារៀងស្លាស់បន្តិចព្រោះរោអីវាមិនសូវបានយើងរោអីមិនសូវបាននៅស្រុកស្រែយើងមានតែប្រហុកឯមុនគេបើប្រហុកមិលបាទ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 បងបើយូបាទខ្ញុំឯណោះដើមចេកខ្ញុំបងវ៉ាល់លូដើមចេកហ្នឹងបាទអញ្ចឹងមានអីជូនពោទៅដល់ម្ចាស់ជំនួយអត់បាទតាំងនេះអបឆោឆ្មោទូចថែនបានត្រេកអដល់បងប្អូនសប្បុរសជននៅសហរដ្ឋអាមេរិកដែលបានជួយសង្គ្រោះខ្ញុំមានដីមានផ្ទះនៅក៏ខ្ញុំត្រេកអណាស់រកអ្វីប្រៀបធៀបពុំបានទេគឺត្រេកអរបំផុតហើយបានទាំងទាំងសិលាដាក់និងអំពូល3ទៀតបានទាំងក្រែបាទគឺខ្ញុំត្រេកអរណាស់ដែលបងប្អូនសប្បុរសជនឬជួយមកដល់យើងខ្ញុំរឿងខ្ញុំលក្សត្រក្របំផុតជាងគេនេះខ្ញុំដើម្បីសូមជូនពរឲ្យក្មួយសគុណធេរីលីនិងអីទេឡាន
អ៊ំសុគន្ធគាត់ដីហ្នឹងដីខាងអ៊ំសុគន្ធធេរីលីហើយនឹងអ៊ំខេនឹងអ៊ំខេផ្ទះនេះផ្ទះខាងលោកឪពុកព្រាបប៊ុនលីហើយនឹងបាទនឹងប៉ាព្រាបប៊ុនលីទាំងអស់បងប្អូននៅខាងនោះដែលមានចូលរួមមកជំនួយនេះក៏មករៀបរបស់ទេមិនស្គាល់ឈ្មោះមិនចាំពិបាកថាបឡាក៏ឲ្យពោស្រុបខ្ញុំក៏សូមអរគុណរកអ្វីប្រៀបធៀបទាំងប្រមាណដែរគឺអរគុណបំផុតក្រៃលែងដើម្បីនឹងអោយពោអោយបានសេចក្តីសុខសេចក្តីចម្រើនរស់ស៊ីមានបានដោះដាល់រាលគុំដែលសប្បុរសជនបានជួយសង្គ្រោះខ្ញុំនឹងអោយបានរស់ស៊ីមានបានដោះដាល់រាលគុំតិចតិជំនៅក្នុងក្រុមគ្រួសារកុំអោយមានជំងឺមកបៀតបៀនបើមានមកបៀតបៀនទេបើវាជិះចេញឆ្ងាយទីមួយក៏ជួយពោដល់លោកក្មួយទូចដែលខំជួយដល់អ្នកក្រៃក្រទូរគត់ដល់អត់ឃ្លានអត់មានផ្ទះណោអត់មានដីណោនេះគឺឲ្យបានសេចក្តីសុខសេចក្តីចម្រើនដល់តតណាក៏ឲ្យបានមានជ័យជំនះមានដីជះគ្រប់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 ជាតិកម្ួយឃ្លាតពីសេចក្តីរស់ីមានបាននៅសោះបាទខ្ញុំក៏សូមជូនពរទៅណាគ្មានអ្វីច្រើនទេខ្ញុំក៏ត្រូវអរគុណបំផុតបាទបាទសាធុសាធុទួយណាអូបាទផ្លិចដល់នេះក៏អាយ៉ាដំកេងឡើងផ្ទះថ្ងៃទី1ទី9ចាប់ពីដើមយើងធ្វើហើយអូទី9ទី9ឡើងណាអូនេះយ៉ាឡើងផ្ទះនេះតាមមើលទៅដូចធំដុំបាទហើយដូចបងប្អូនអ្នកសាស្ត្រាចារ្យពីរអង្គខាងជំនួយផ្ទះសម្ែងភ្លើងឲ្យសពគ្រប់ទាំងនេះចាំថ្ងៃទី9បាទខ្ញុំឡើងផ្ទះថ្ងៃទី8គឺជុំជុំថ្ងៃទី9គឺព្រឹកខ្ញុំមុនទៅសង់ពីអង្គមកសូត្រមន្តនឹងចង្ហាន់ព្រឹកចង្ហាន់ត្រង់វិផុតគឺនៅប្រសង់អូមានសូត្រមន្តមានអីទៀតបាទយ៉ាដូចរៀងអធិអធមឡាឡាតំណងមើលទៅមានលុយចងដៃបើអ្នកជាងជាងអូរៀងផ្លែកជាងគេខុសពីគេផ្សេងលើកនេះលើមន្តលូមន្តអីឡើងរូងពេលល្ងាចអីទេមានអាចារ្យមានអីផងដល់ពេលចេះខាងផ្ទះអត់មានចាមើលដាក់អរធិអធមម្ដងមើលកុំឲ្យអន់ជាងគេពេកមើលណោះអត់លុយអើកុំឲ្យអន់ជាងគេពេកមើលនៅបានដីផ្ទះនៅបានផ្ទះនៅហើយពាក់កដាលហើយដែរនេះលោកគ្រូគឺត្រៀមហូបអស់ហើយត្រៀមទៅមានទៀតដាក់មីក្រូទៀតនេះប៉ណ្ណទៅនឹកឃើញទៅវាអត់ពួកខ្ញុំអត់មានហូបហ្មងទេបើមឹតច្រើនបន្តិចបើហូបមិនសូវហូបហ្មងទេជិះចុះហើយខ្ញុំហូបតែប្លេតទេខ្លាចអស់ខាងភ្ញៀវគាត់ធ្វើយើងតាមប្រពៃណីតាមពុទ្ធសាសនាខះបាទបានដាក់ធ្វើចង្ហាន់លោកផងតាមប្រពៃណីតាមពុទ្ធសាសនាណោះតាបាទហើយពេលឡើងទៅមានអាចារ្យមួយដល់យើងដើរហែដូចទីលោកខ្នាយ3ជុំគឺសួរយើងហែបាទចាំទៅតាមមកនេះនេះត្រនំនេះសុខសានរស់ស៊ីមានបានតិចប្រជុំបាទតាមរ៉ានបើអត់រកអីមិលណាបានរត់មកលុយជាតែមិនបានបានមានទីតូចទៅណាវាសំរុំបាទតាមតលៀមតលប់ឲ្យតិចតិចុំណាតាមបែបប្របីនេះយើងលីមុងលីភួយលីកាទេលីអីឡើងដេកណាប៉ុនបដើមមិញគេអត់ឲ្យយើងឡើងដេកមុននេះទេតែសម័យឥឡូវនេះយើងអាចធ្វើផ្ទះឡើងដេកបានជាឧបកិច្ចចុះបាទអ្នកក្រុមសំណងចាំមុនសាច់បាញ់យ៉ាបាទបាទថ្ងៃ
បាទអញ្ចឹងតែប៉ុណ្ណេះសិនបានហើយតាចាំថ្ងៃឡើងផ្ទះទៀតណាហ្នឹងហើយបាទអតិកសលទៅដល់បាទហើយថ្ងៃនេះខ្ញុំអត់មានអីច្រើនទេខ្ញុំគាត់តែមកចាប់ប្រទេសសូលាភ្លើងអាគុយបាទរៀបចំឲ្យបានមុនឡើងផ្ទះស្មានតែឡើងរួចអីតើខ្ញុំឡាយតែទៅមើលជំងឺម្ដាយអូនឹងចាំខ្ញុំទៅអីបើយើងត្រូវឡើងថ្ងៃណាក៏ឡើងទៅតែចាំខ្ញុំចូលថាឧទាហរណ៍បើខ្ញុំទៅអំពេចអីមានគ្រោះថ្នាក់អីងឹបបាត់ទៅមិនដូចចាំខ្ញុំចាប់ជាតិម្ដងទៀតចុះថាលេងអានេះសួរតាមត្រង់ណាធ្វើអីកុំចាំខ្ញុំណាពេកបើថាមើលទៅថ្ងៃណាឡើងមានល្អថ្ងៃណាល្អក៏ឡើងទៅមិនចាំខ្ញុំទេណាតាបាទនេះគាត់និយាយទេចូលឧទាហរណ៍ខ្ញុំទៅមានបញ្ហាមានអីទៅបនខ្ញុំវាអស់ភពអស់សំណាងនៅលើដីលើទឹកលើដីអញ្ចឹងទៅក៏ទៅបាត់ទៅហើយតានៅចាំខ្ញុំខ្ញុំអត់ឃើញមកវិញមិនចាំខ្ញុំអស់មួយជីវិតទេអឺដាក់ឲ្យវាចាំខែ12តែខែ1គេអត់ឲ្យឡើងអូខែ1គេអត់ឲ្យឡើងទេណាខែ2ឡើងទៅសេវាឡើងក្រើតក្រើតដែរណាតាបាទឡើងតែចុះរឿងសាប់ពុតទៅលើអីទេចេះតែជឿតាមគេខ្លះទៅខ្លាញ់លោកវាឡើងខ្លាញ់លោកអីទៅក៏ធូរធារទៅណាតាមមុនសម្អាយុបើបងវ៉ាសំអេងគាត់ឡើងហ្មងឡើងក្រើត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 អើយក្រើតក្រើតមកពីគាត់រោគខ្លាំងដែរបានក្រើតហ្នឹងណាបាទពុកម៉ែបងប្អូនអ៊ំពូមីងអញ្ចឹងវីដេអូនេះអត់មានអ្វីច្រើនទេក្នុងថ្ងៃនេះគ្រាន់តែមកចាប់ប្រទេសសូលីនិងរៀបចំភ្លើងសូលីហើយនឹងដឹកក្រីនេះយកមកដាក់ឲ្យគាត់ហើយនៅតាមពូលប្រទេសសូលីខាងមុខទេចាំដាក់ម្ដងសរុបបាទកុំឲ្យបាក់ខាតទិញសំងមកងាប់ច្រើនដងអញ្ចឹងណាពុកម៉ែបងប្អូនអ៊ំពូមីងបាទអញ្ចឹងក៏បានដាក់រួចហើយចាប់ជាស្ថាពរហើយពុកម៉ែបងប្អូនអ៊ំពូមីងហើយក្នុងមកជួផ្ទះថ្មីចំនួន3នេះមានប្រទេសសូលីតាផ្ទះតាទូចថែនមួយទេបាទដែលបានភ្លើងប្រើប្រាស់ក្រៅនោះពីផ្ទះទៀតក៏អត់ទាន់មានសប្បុរសជនគាត់ជួយទេណាពុកម៉ែបងប្អូនអ៊ំពូមីងបាទប៉ុនគាត់ជួយគាត់ជួយបានដាក់អំពូលប្រទេសសូលីខាងមុខបាទប្រទេសសូលីខាងមុខហើយនេះគឺជំនួយរបស់លោកឪពុកព្រាបប៊ុនលីហើយនឹងអ្នកចូលរួមតាមជាមួយគាត់បាទគឺអ្នកចូលរួមតាមជាមួយគាត់ហ្នឹងគឺប្អូនគុលនិងផាលីបាទចំនួន60ដុល្លារហើយនឹងទី2ហ្នឹងគឺប្អូនភ្លឿនហើយនឹងនាងយ៉ាត20ដុល្លារបាទនៅសល់ប្រមាណគឺលោកឪពុកព្រាបប៊ុនលីនិងម៉ែអួនដែលគាត់រស់នៅរដ្ឋភីឡាដាភៀប្រទេសអាមេរិកបាទគឺគាត់បានចំណាយថវិកា250ដុល្លារដាក់ភ្លើងក្នុងផ្ទះហើយ100ដុល្លារទៀតគាត់បានចំណាយដាក់ភ្លើងខាងមុខផ្ទះមួយដើមបាទស្រាប់ភ្លឺតាមមុខផ្ទះហើយនឹងតាមផ្លូវហើយ220ដុល្លារសម្រាប់តាទូចថែនឡើងផ្ទះហើយ100ដុល្លារសម្រាប់ទិញក្រេជូនតាទូចថែនតែឥឡូវនេះគឺបានដាក់មកអស់ហើយសពគ្រប់អស់ហើយនៅតែនេះទេបាទនៅតែបកគោលប្រទេសសូលេតមួយដើមទៀតទេដែលមិនទាន់បានដាក់ពុកម៉ែបងប្អូនអ៊ំពូមីងហើយចាំពុកម៉ែបងប្អូនអ៊ំពូមីងគាត់ចូលរួមបានបកគោលប្រទេសសូលីបាន4ដើមទៀតហើយភូមិដែលថ្មីនេះបាទគឺបាន4ដើមហ្នឹងគឺដាក់ម្ដុំម្ដងពីរដើមណេះពីរដើមតែពុកម៉ែបងប្អូនអ៊ំពូមីងគាត់មានសទ្ធាជ្រះថ្លាចូលរួមទៀតពូទូចទទួលទៀតទទួលដាក់អោភ្លឺចេញចាច់ដូចគេមើលកុំឲ្យល្ងិតមើលបាទកើតជាតិណាណាទៅភ្លឺដូចភ្លើងចេះដើរទៅកុំឲ្យដូចខ្វាក់មិនអញ្ចឹងណាបាទ
ចឹងវីដេអូនេះខ្ញុំបាទពទុយសុំលើកដៃគោរពមរៀមដៃ10គោរពទៅដល់អ៊ំពូមីងពុកមីបងប្អូនទាំងអស់បាទហើយក៏ជូនពរសិរីសួស្តីបវរប្រសើរឈ្នះអស់មីសត្រូវបាទសត្រូវមកពីមុខឲ្យលលងសត្រូវមកពីមុខពីខ្នងឲ្យលលាយសត្រូវមកពីឆ្ងាយឲ្យខ្លាចជីវិតរបស់ណាមិនបានគិតឲ្យកើតឡើងឯងឯងបាទមានកម្លាំងមមួនប្រាជ្ញាឆ្លៀសវៃរោស៊ីមានបានតិចតជុំក្នុងក្រុមគ្រួសារគ្រប់ក្រុមគ្រួសារទាំងអស់បាទទាំងអ្នកតាមដានទស្សនា Channel YouTube ខ្ញុំបាទពុទូចទាំងម្ចាស់ថាវការម្ចាស់ទានទាំងអស់ឲ្យជួបតែសេចក្តីសុខនិងសេចក្តីចម្រើនពុទ្ធពោទាំង4ប្រការគឺអាយុវណ្ណៈសុខៈពលៈកំបីឃ្លៀងឃ្លាតឡើយទៅទីកន្លែងណាមានញាតិមិត្តស្រឡាញ់រាប់អានច្រើនបាទកុំឲ្យខ្វះមុខខ្វះក្រោយខ្ញុំបាទពុទូចក៏សូមអរគុណនិងសូមគោរពជម្រាបលាពុកម៉ែបងប្អូនអ៊ំពូមីងចាំជួបគ្នានៅវិលអូវៈបន្តទៀតបាទអរគុណច្រើនជម្រាបលាបាទអូយគយុពេចាប់ជើងឈឺឆ្កេះ